ហេហេទីណូនៅខ្មែរយូរចេះខ្មែរបានច្រើនហើយមែននេះ No I still can speak Khmer និយាយរីបន្តិចតិចឃើញទេនិយាយបានហើយតាឥឡូវសុំពឹងរឿងមួយណា No No ខ្ញុំមានការទៅក្រៅមកលោកស្រីប្រធានមកប្រាប់គាត់ថាខ្ញុំខ្ចោចាប់បាត់ហើយ No No I can help youជួយខ្ញុំបន្តិចទៅណាមិនចាញ់ចូលបន្តិចទៅខ្ញុំទៅហើយ No វិចិត្រអត់តន់មកពីបាយវិញទេទីណូ Fix yet trof kio jab berthori ខ្ចោចាប់អ៊ីទៅរួចដែរដុំបង Fix yet nof ka be bong ut bon tae krowi mok min ke jol mo wi yang om ban chap fi chat to bat បានន័យថាវិចិត្រត្រូវខ្យល់ចាប់ហើយបាទបាទកញ្ចលចាប់បាត់ហើយទីណូឥឡូវនិយាយខ្មែរបានច្រើនមិនសូវឆ្កងទេតែឆ្កងត្រង់កុហកនេះអត់សមវាមិនដែលឈរក្បែរបង្អួចត្រូវខ្យល់ចាប់មិនទេទីណូឯងឆាប់ទេទៅវិចិត្រឲ្យមកវិញឥឡូវនេះភ្លាមលោកស្រីអត់ខ្លាចគីអល់មកតាមទេហេបើវាមកមែនចាំខ្ញុំចាប់ខ្យល់នឹងទុកធ្វើស្ងោជ្រក់ម្ដងជ្រក់ទាំងវិចិត្រជ្រក់ទាំងអ្នកផ្សំកំណត់កុហកនឹងហ្មង